ាននេះលងត្រីលោកតាកង្កែបនោះលោកតាកង្កែបមកនេះឡើងខ្វាជូមកលោកតិចទៅនឹងបាទជាប់ទៅមានក្បាលលោកនេះនេះអាកលែងត្រីឯងបាទតោះមកអ្នកទៅ
ុំឲ្យយាយវួនដាក់ទៅពេលយាយវួនមកអញ្ចឹងយ៉ាងម៉េចទៅទៅមកដែរមិនគុំលះតាមទូរស័ព្ទឲ្យមិញកូនចៅកូនចៅមកពីច្រើនខែណាលោកតាកុំកើកាន់ទៅវាសុខស្បាយមិនស្គាល់ពីតាមផ្លូវអញទៅមុនអញច្រើនផ្លូវក៏ណាលោកតាកង្កែបឡើងមកចង់ទៅអាថាយោអស់ហេទៅពីនឹងទៅទៅពីនឹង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 ទៅLet's go.
បឹងនាងរំលេចវែងវែងតាំងជីកមកសបោដាក់គេថាសបោដាក់ចាយើងដាក់ដែងយើងដាក់ពូជើងសុំថាលោកតាយើងសុំត្រីមួយបាន6ថ្ងៃសុំត្រីលក្ខណៈបានទីកាហ្វេប្រេសមូលហើយឆៃទីកាហ្វេផឹកកាទៀវមែនឬអងាយអឺមកទៀតហើយមកទៀត